ខ្ញុំបាទសុខពិសិដ្ឋបាទសូមគោរពនឹងជម្រាបសួរវាសាច់ជាថ្មីម្ដងទៀតសូមស្វាគមន៍មកកាន់ការសិក្សាក៏ដូចជាការបង្កើតធ្វើនៅខ្មែរ multiple online game បាទ MMORPG នៅក្នុង Unity3d បាទបន្តទៀតនៅក្នុងអេពីសូតនៅក្នុងថ្ងៃនេះគឺជាអេពីសូតមួយដែលយើងធ្វើការចាប់ចូលទៅក្នុងការបង្កើត UI បាទនិយាយអំពីការ login បាទចំហើយយើងមាន in game ការវាចាស់មកពីយើងនេះយើងធ្វើការបិទយើងធ្វើការបើកមក login មកវិញបាទអញ្ចឹងដូចបងប្អូនឃើញស្រាប់បាទនេះគឺជា map login របស់យើងបាទចំមាននៅទេសភាពមានអីតិចតួចប៉ុណ្ណឹងនិយាយទៅមិនច្រើនណាស់អូខេអញ្ចឹងUI វាចំទេយើងធ្វើតែ UI ទេបាទមិនតន់ចូលទៅក្នុងការសរសេរ script មិនតន់ចូលធ្វើអ្វីទេបាទចំទេអាចថាយើងបង្កើតនៅគាត់តែបង្កើតនៅក្បាលប៉ុណ្ណឹងមិនប៉ុន្តែយើងមិនសរសេរឬធ្វើអីទេបាទអូខេអញ្ចឹងការចាប់ផ្ដើមដំបូងគេយើង right click ទៅលើ hierarchy វិញបង្កើត empty game object មួយហើយយើងនិយាយថា just ដាក់ឈ្មោះថា game dash manager បាទអញ្ចឹង game manager នេះគឺសំដៅទៅលើ folder ដែលដោតនៅរាល់អ្វីៗទាំងអស់ដែលមានការជាប់ពាក់ព័ន្ធជាមួយនឹង UI បាទអ្វីៗទាំងអស់script បាទដែលនៅខាងក្នុងនឹងក្នុងការសរសេរបាទហើយខ្ញុំនឹងធ្វើការដាក់ icon ពណ៌បៃតងបាទដាក់ icon ពណ៌បៃតងចេះដើម្បីចំណាំឥឡូវយើងធ្វើការ double click យើង click បាទដែលយើងចូលមកកាន់ scene ហើយយើងធ្វើការ click លើ UI ដើម្បី navigate ទៅដល់កាលណាយើងពី UI គឺយើងសំដៅទៅលើបាទ UI ដែលមាននៅក្នុងបាទអូខេ UI click ទៅលើ hierarchy បាទចូលមកកាន់ UI ហើយចាប់ផ្ដើមដំបូងគេធ្វើការ import នៅ button Take Mask Pro ហើយវា pop up លើនៅ TMP importer មកយើង click ទៅលើ import TMP extensor បាទអញ្ចឹងវាដូចជា component បាទហើយយើងអត់ import នៅ TMP exam and extract ទេបាទតាមមួយគាត់អូខេឥឡូវនេះគឺ button ចាប់ចូលមកកាន់ប៉ុន្តែអ្វីដែលយើងត្រូវធ្វើដំបូងគេគឺយើងត្រូវធ្វើការ custom វាបន្តិចនៅ canvas នេះបាទ canvas នេះយើងធ្វើការបដូរឈ្មោះហើយនិយាយថាដាក់ឈ្មោះថា canvas dash manager បាទ canvas manager អញ្ចឹង canvas manager នេះផងដែរគឺជាវាដូចជា manager មួយដែលដោតនៅរាល់ canvas ទាំងអស់កដោបនៅរាល់ UI ទាំងអស់ដែលយើងធ្វើទៅប្រហែលនេះមាននៅ login UI រៀម UI character UI loading UI ហើយនឹង in game UI ហើយមិនថានៅក្នុង game ក្នុងអីបើនិយាយចំទាំងអស់គឺធ្វើនៅក្នុង which is canvas manager អូខេឥឡូវ click ទៅលើ canvas manager ហើយយើងធ្វើការចូលមកកាន់ inspector scroll មកកាន់ក្នុងក្រុមដល់ឃើញពាក្យថា canvas scaler ហើយចូលមកកាន់ចំណុច UI scale mode ធ្វើការ change ពី constant pixel size បាទទៅកាន់ scale with screen size ហើយដូចដែលបងប្អូនដឹងស្រាប់កាលពីអានេះវាចំតែខ្ញុំជឿថាបែរជាអត់ដឹងទេប៉ុន្តែអ្នកដែលចាប់អារម្មណ៍បានគេដឹងថា resolution original របស់ JX2 គឺ800 គុណនឹង600បាទប៉ុន្តែវាមានលើសនឹងប៉ុន្តែដោយសារតែយើងធ្វើនេះយើងបដោតទៅលើ1920គុណនឹង 1080p which is សំដៅទៅលើ HD ដូច្នេះហើយគឺយើងនឹងធ្វើការ change ពី300ទៅកាន់1920គុណឲ្យ 1080 បាទហើយយើងធ្វើការchange នៅ screen mark mode ឡើយនេះបាទពី mark mode high បាទទៅកាន់ string ហើយក៏ខ្ញុំធ្វើការ keep នៅ reference pixel per unit ឡើយនេះបាទនៅ100អញ្ចឹងនៅក្នុងចំណុចកន្លែងនេះគឺមានន័យថាបើសិនយើងអាចទាញនៅ client របស់យើង viewport ទៅតាមកើតបាទនៅក្នុងការដែលធ្វើយ៉ាងម៉េចដើម្បីឲ្យ game យើងលេងកើតបាទអញ្ចឹងប៉ុណ្្នឹងទេឥឡូវនេះឃើញថា button គឺវា string ហើយគឺចំកាន់ងងនេះអ្វីយើងត្រូវធ្វើការ click លើ button ហ្នឹង double click ហើយក៏
click លើ button ហ្នឹងឲ្យចូលមកកាន់ angel vision ខាងលើនេះហើយធ្វើការ set angel vision ឲ្យនេះចំចំណុចកណ្ដាលដោយធ្វើការ click ទៅលើ shift alt ហើយមកយើងឆ្វេងដៃទៅលើ pop លោកមកចូលមកចាស់អូខេអញ្ចឹងនៅក្នុង JX2 គឺវាដូចជាមាន UI ដែលសំដៅទៅលើដូចមកកង់ថ្នាក់បាទនៅខាងក្នុងបើដូចនឹង World of Warcraft ដែរអញ្ចឹងអ្វីយើងត្រូវធ្វើយើងធ្វើការ right click ទៅលើ Canvas Manager ហើយធ្វើការចូលមកកាន់ UI ហើយធ្វើការបង្កើតនៅ image បាទហើយ image ដំបូងនេះខ្ញុំធ្វើការដាក់ឈ្មោះថា underscore looking អូខេហើយក៏ខ្ញុំធ្វើការ click ទៅលើ image ហ្នឹងហើយយើងធ្វើការចូលមកកាន់ red transform ហើយយើងធ្វើការ click ចូលមកកាន់angel vision shift alt ហើយយើងធ្វើការ scale ឲ្យពេញបាទអ្វីដែលយើងត្រូវធ្វើបន្តទៀតពេលយើងធ្វើការចូលមកកាន់ image ពេលយើងធ្វើការចូលមកកាន់ color click ទៅលើ color ហើយធ្វើការ reduce នៅ alpha ពី255ទៅកាន់0ឥឡូវនេះគឺ login នៅក្នុង login ដែលជា background នេះវាដូចជាបើយើងនិយាយចំទៅវាដូចជា panel មួយដែល prevent នៅក្នុងការដែល click នៅអីមួយបាទ click នៅអីមួយកើតហើយក៏មិន click អីមួយកើតបាទវាពិបាកនឹងបញ្ចូលពីព្រោះតាមធម្មតា sim ដែលយើងធ្វើសម្រាប់ login គឺ login បើយើងធ្វើសម្រាប់ click លើ character គឺទៅលើ character អញ្ចឹងវាមាន layer ជាច្រើននៅក្នុងការ click បើសិនជាយើងធ្វើ sim តែមួយហ្មងបើយើងធ្វើតែ UI សង្កត់ទៅលើថាអូខេ login នៅហ្នឹងបិទ login គេចូល character ក៏នៅហ្នឹងបិទពី character ចូលទៅកាន់ loading ក៏នៅហ្នឹង character ក៏នៅហ្នឹង in game ក៏នៅហ្នឹងអញ្ចឹងកន្លែងនេះគឺវាជារឿងមួយដែលអត់ត្រូវអូខេឥឡូវនេះយើងធ្វើការទាញ button នេះដាក់ចូលក្នុង login អូខេឥឡូវនេះគឺអ្វីយើងត្រូវធ្វើបន្តទៀតគឺថា button គឺនៅក្នុង login ប៉ុន្តែអាចថា position code click លើ button ម្ដងទៀតចូលមកកាន់ angel vision set angel vision នៅចំកណ្ដាលហើយក៏យើងត្រូវការនៅ UI បាទសម្រាប់ button ប៉ុន្តែ button នេះផងដែរគឺមាន text នៅក្នុងបាទ text នេះហើយខ្ញុំនឹងធ្វើការដាក់ឈ្មោះថា StartGame បាទធ្វើដូច JX2 ចឹងហើយធ្វើការ change បាទនៅ color របស់វាទៅកាន់ពណ៌សហើយក៏ take គឺថាវាមានធំមែនតើដល់36នៃយ៉ាងណាមិញ font style ខ្ញុំនឹងធ្វើការយកនៅ boolean អូខេហើយក៏ខ្ញុំនឹងធ្វើការ scale នៅ width វាទៅកាន់250ចាហើយ height បើទៅកាន់ដល់40មើលទៅយ៉ាងធំចាឥឡូវនៅពណ៌សចឹងវាអត់ត្រូវអញ្ចឹងពេលយើងត្រូវធ្វើយ៉ាងម៉េចដូច JX2 ចឹងគឺការចូលមកកាន់ UI ដែលក្នុង asset ហើយធ្វើការចូលមកកាន់ classic RPG យ៉ាង GUI ហើយធ្វើការចូលមកកាន់ path folder ហើយនៅក្នុងនេះគឺមាន content នៅរាល់អ្វីដែលដូចជាយើងអាច click out ខ្លះបាទដូចជាសម្រាប់ button នេះបាទនេះចង់អញ្ចឹងខ្ញុំអាចគិតថាយកប្រហែលជាយកនៅ UI នេះចាំមើលខ្ញុំនឹងធ្វើការសង្កេតមើលបន្តិចទៀតនេះធ្វើការ select ទាំងអស់ change ពី 2D ទៅកាន់teacher type which is change by default ទៅកាន់ sprite 2D click apply ហើយធ្វើការចាំបន្តិចនេះគឺយើងអាចមើលយើងត្រូវការនៅ button ដែលអាច click ហើយធ្វើការមើលទៅយើងយកអាណាមួយដែរមើលទៅគួរសមបន្តិចហើយអានេះដែរប៉ុណ្ណឹងបានណាបាទអញ្ចឹងឥឡូវយើងមាន button មួយធ្វើការដាក់ឈ្មោះទៅ StartGame អូខេហើយយើងធ្វើការ duplicate នៅ button មួយទៀតយើងដាក់ឈ្មោះថា PC
exit game ហើយចូលទៅក្នុង text ហ្នឹងវាយើងធ្វើការកែដូចគ្នាវាថា exit game យ៉ាងណាមិញគឺ button នេះគឺត្រូវមាននៅបន្តទៀតបន្តយ៉ាងណាមិញយើងធ្វើផងមួយឈប់ហើយយើងធ្វើការពីរយើងដល់យើងរត់យកមកចេះដាក់នេះជាប់គ្នាមកចេះហើយក៏យើងត្រូវការ button 3នៅខាងក្រោមបាទ button ទី1គឺមានឈ្មោះថា register button ទី2គឺមានឈ្មោះថា reload button ទី3គឺមានឈ្មោះថា office sol official website បាទហើយយើងធ្វើការទាញនៅ register reload official website ចូលមកកាន់ក្នុងវាចំចំណុចនេះដែលឲ្យចាប់ផ្ដើមពី official website គឺយើងទាញទៅចូលមកចេះធំប៉ុណ្ណឹងofficial website គឺនៅខាងមុខ register គឺនៅ reload គឺនៅចំកណ្ដាលហើយក៏ register ចំគីលហ្នឹងនេះចឹងគេថាឈប់ register reload register គេថា call position okay អញ្ចឹង register គឺមានធ្វើការកែនៅចំណុចលើនេះយើង register ហើយគេថា taking ទូជាងមានតែក្នុងបាយជាហើយនិយាយថា25 take នេះយើងកែដូចគ្នាទៅកាន់25ចាប់ផ្ដើមពី reload ហើយក៏ចាប់ចូលមកកាន់ official website perfect បាទចឹងគេថាពីយើងបានប្លង់មួយបាទយើងបាននៅចំណុចមួយដែលយើងចង់ធ្វើអានេះវាដូច JX2 ចឹងវាsẽបងប្អូនដែលរៀនធ្វើការ setting ជួយ present select នៅ button ទាំងអស់ហើយក៏ select ដាក់ចំខាងក្រោម setting ជួយ present នៅខាងក្រោមហើយក៏ click ទាញចូលមកដាក់មកចេះបាទដាក់មកឲ្យចំនៅចំណុចខាងក្រោមបាទគឺមាន StartGame មាន exit game មាន register reload website អូខេអ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងត្រូវការនៅ watermark គឺ right click បើយើងត្រូវការចូលមកកាន់ UI ហើយយើងធ្វើការបង្កើតនៅ image មួយហើយយើងដាក់ឈ្មោះថា watermark បាទយើងធ្វើការ setting ជួយសិននៅខាងលើខាងឆ្វេងដៃហើយទំហំយើងគិតថាប្រហែលជាខ្ទង់250ខ្ទង់250ហើយក៏យើងទាញដៃរត់យកមកចេះយកមកដាក់កែងនៅខាងលើចេះបាទនៅចំចំណុចនេះឥឡូវនេះធ្វើការចូលមកកាន់ UI ហើយនេះគឺជា JX2 watermark បាទអរគុណសន្តិភាពឯងបាទជាឆោតទៅឥឡូវយើងធ្វើការចូលមកកាន់ជាមួយយើងធ្វើការចូលមកកាន់ JX2 ព្រោះឈប់ watermark នេះគឺដូចជាបាន input ចូលអូខេអញ្ចឹងនៅក្នុងឯកសាររបស់យើងជាមួយនឹងការចូលមកកាន់ឯកសារ JX2 ដែលបងប្អូនអរគ្នាគឺប្រកាសជាបាន download ណាឯកសារបាទគឺបងប្អូនអរគ្នាគឺច្បាស់ណាស់គឺប្រកាសជាបាន download ឯកសារមួយហើយបាទគឺមាននៅ logo បាទដូចជា van ដូចនេះបាទ peaceful អរគុណសន្តិភាពបាទហើយ stand បាទតែយ៉ាងណាមិញ logo យើងធ្វើការទាញនៅ van ចូលឲ្យឃើញថា logo ធ្វើការ change ពី default ទៅកាន់ sprite 2D UI click apply click ទៅលើ watermark ហើយគឺធ្វើការទាញនៅ logo ដាក់ចូល bam ឥឡូវនេះគឺថាខ្លាចទៅជាបាទខ្លាចជាអ្វីដែលយើងកំពុងចង់បានអញ្ចឹងមិនបានប៉ុណ្ណឹងបាទអូខេអញ្ចឹងនេះគឺជាការចាប់ផ្ដើមដំបូងនៅក្នុងការបង្កើតបាននៅ
min បាទ login បាទនៅក្នុងការដែរយើងមិនអាចធ្វើ style តាម hologram បាទព្រោះ hologram មាននេះមាននោះចឹងបាទប៉ុន្តែនេះគឺជា game ប្រភេទទូចបាទដែល click ទៅ move បាទប៉ុន្តែ rotate camera កើតបាទប៉ុន្តែយើងនេះមិនក៏បងមិនបានឃើញថាវាមិនពិបាកទេប៉ុន្តែដូចជានៅមួយចំណុចទៀតដែលខ្ញុំនៅតែមានអារម្មណ៍បាទថាខុសគឺតោះថា font នេះគឺធំពេកបាទនៅក្នុង start game ហើយនិង exit game នេះបាទគឺខ្ញុំនឹងធ្វើការទម្លាក់ចោលបន្តិចបែរជាខ្ទង់ព្រោះតាមធម្មតា register font របស់យើងគឺ size 25អញ្ចឹងពួកនេះគឺយើងអាចគិតថាបែរជាខ្ទង់30ប៉ុណ្ណឹងបើខ្ញុំធ្វើការប្រើផ្លែឥឡូវគឺបងមិនឃើញវា smooth ទេបាទ font size ហើយយ៉ាងវិញទៀត technique គឺវា technique គឺឥឡូវនេះពណ៌សទៅពួកនេះគឺពណ៌មិនមែនពណ៌សទេពណ៌ green ពណ៌យ៉ាងប៉ុណ្ណឹងពណ៌ប៉ុណ្ណឹងហ្នឹងអូខេអញ្ចឹងខ្ញុំនឹងសន្មតបាទខ្ញុំសន្មតតែ login UI គឺយើងចប់ទៅបាទអូខេយើងបញ្ចប់នៅ login UI ទៅបាទអញ្ចឹងនៅក្នុងវគ្គក្រោយគឺយើងនឹងបន្តទៀត